Breaking News កម្ពុជាថៃអនុម័តនឹងចុះហត្ថលេខាបដិញ្ញាចិត្តនិងអនុវត្តនៅបទឈប់បាញ់ឲ្យបានពេញលេញ។ លោកស្រីឧត្តមសេនីយ៍ឯកម៉ាលីសុជាតា អ្នកនាំពាក្យក្រសួងការពារជាតិ បានបង្ហាញអំពីលទ្ធផលនៃកិច្ចប្រជុំពិសេសលើកទី3របស់គណៈកម្មាធិការព្រំដែនទូទៅកម្ពុជាថៃ GBC ដែលបានប្រព្រឹត្តទៅនាព្រឹកនេះ ហើយបានបញ្ចប់ទៅនៅពេលវេលាម៉ោង10:20នាទី នៅច្រកអន្តរជាតិព្រំដែនផាកាត់ ខេត្តបៃលិន ប្រទេសកម្ពុជា ទល់នឹងខេត្តច័ន្ទបុរី ប្រទេសថៃ ក្រោមការសង្កេតការណ៍ពីក្រុមអ្នកសង្កេតការណ៍អាស៊ាន AOT ប្រចាំកម្ពុជានិងថៃ ដែលដឹកនាំដោយឯកឧត្តមនាយឧត្តមសេនីយ៍ទាសីហា ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិកម្ពុជា និងឯកឧត្តមណដ្ឋផុនណផានិត រដ្ឋមន្ត្រីក្រសួងការពារជាតិថៃ។ លោកស្រីបញ្ជាក់ថា កិច្ចប្រជុំពិសេសលើកទី3របស់គណៈកម្មាធិការព្រំដែនទូទៅកម្ពុជាថៃ GBC បានអនុម័តនិងចុះហត្ថលេខាលើសេចក្តីប្រកាសរួមនៃកិច្ចប្រជុំពិសេសលើកទី3នៃគណៈកម្មាធិការព្រំដែនទូទៅកម្ពុជាថៃ GBC រវាងកម្ពុជានិងថៃ ហើយបានបញ្ជាក់ពីការបដិញ្ញាចិត្តយ៉ាងម៉ឺងម៉ាត់នៅក្នុងការអនុវត្តនៅបទឈប់បាញ់នេះឲ្យបានពេញលេញ និងស្វែងរកនៅសន្តិភាព ស្ថិរភាព និងសុវត្ថិភាពជូនប្រជាពលរដ្ឋដែលរស់នៅតាមបណ្ដោយព្រំដែនកម្ពុជាថៃ។